មហាជនសូមអដេតម៉ាលីណាបកស្រាយរឿងសំគំនិតជាមួយអតីតឪពុកក្មេកធ្វើបាបអតីតអុកញ៉ាឌួងឆាយដែលពោឆ្នោតមហាសំណាងប្រចាំខេត្តត្បូងឃ្មុំត្រូវការតំណាងចាយចាយបន្តជាច្រើនអ្នកទំនាក់ទំនងលេខទូរស័ព្ទ071 56 46 169និង0967 69 692 KO មានផ្ដល់ជូនសេវាកម្មផលិតស្ពតពាណិជ្ជកម្ម KO នឹងនាំផលិតផលរបស់លោកអ្នកឲ្យកាន់តែជ្រួតជ្រាបដល់អតីតជនតែទងលេខទូរស័ព្ទ07 91 8886ក្រៅចំណងស្នេហ៍ត្រូវបានបញ្ចប់រវាងអតីតអុកញ៉ាឌួងឆាយនិងអ្នកនាងដេតម៉ាលីណានៅចុងឆ្នាំ2020ក៏នៅតែកើតមានរឿងប្រទាំងប្រទើសនិងមន្ទិលសង្ស័យថាអ្នកទាំងពីរបែកគ្នានេះអាចមកពីអ្នកទី3ព្រោះព្រះអង្គឌួងឆាយក៏ធ្លាប់បង្ហើបកាលពីនៅជាបាសក់ថាដេតម៉ាលីណាមានអ្នកទី3លោកមិនបានបង្ហើបថាមានឈ្មោះអ្វីឡើយដោយគ្រាន់តែដឹងថាទំនងជាខ្នងក្រាស់មានបនស័កធំដោយការសង្ស័យមែនអាចកំបាំងត្រូវបានទម្លាយកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2021លោកជំទាវខុងលីស៊ីអាណាភរិយាអុកញ៉ាឌួងងៀមថាអតីតកូនប្រសាដេតម៉ាលីណានិងឪពុកក្មេកឌួងងៀមបានចូលដៃចូលជើងគ្នាដើម្បីរៀបចំគម្រោងការជន់ឈ្លីកេឈ្មោះលោកឌួងឆាយឲ្យវិនិច្ឆ័យខ្ទេចខ្ទីនិងញុះញង់ឲ្យមានបទល្មើសហិង្សាទៀតផងខណៈដែលអ្នកទាំងពីរបានរៀបចំកាមេរ៉ានៅក្នុងផ្ទះជាច្រើនកន្លែងនិងបានអនុញ្ញាតឲ្យលោកឌួងឆាយទៅជួបហើយក៏ប្រើពាក្យពេចន៍ប្រមាថជាច្រើនក្នុងគោលបំណងធ្វើឲ្យលោកទប់កំហឹងមិនបានក៏ប្រើហិង្សាលើនាងហើយក៏ប្រមូលវីដេអូទុកជាភស្តុតាងសម្រាប់ដាក់បន្ទុកមកលើរូបលោកតែម្ដងទង្វើដ៏ស្មោកគ្រោកដែលមនុស្សគ្រប់គ្នាសង្កេតតែមិនជឿថាឪពុកហ៊ានធ្វើបែបនេះចំពោះកូនឡើយតែអាចឲ្យដំឌួងងៀបពាក់កាយពីក្រសួងមហាផ្ទៃអាចធ្វើទៅបានព្រោះតែលួចមានស្រីឈ្មោះប្រាក់សេហាដែលវិច្ឆិកលួចពីផ្ទះរាប់សិបម៉ឺនដុល្លារទៅជួយសាច់ញាតិខាងស្រីរហូតបានខ្ពស់មុខខ្ពស់មាត់ដូចជាការទិញផ្ទះវិឡាឲ្យទិញឡាន507ឲ្យជួយឲ្យបងថ្លៃចូលធ្វើជាប៉ូលីសជាដើមហើយកូនប្រុសច្បងឌួងឆាយតែងតែប្រឆាំងមិនចង់ឲ្យឪពុកមានស្រីហើយព្យាយាមការពារម្ដាយទើបត្រូវឪពុកកាត់ក្តីមងសៅខឹងសម្បាចាប់ពីពេលនោះមករហូតមានការរៀបចំគម្រោងបែបនេះជំវិញរឿងសំគំនិតនេះមិនទាន់មានការបកស្រាយពីដេតម៉ាលីណានៅឡើយទេការនេះតំណងជាអ្នកនាងមិនហ៊ានប្រឈមការពិតត្បិតបានទៀមទាទ្រព្យសម្បត្តិរួមមានផ្ទះ2កន្លែងមកចំនួនទាំង5ថែមទាំងលុយ500,000 ដុល្លារទៀតពីឌួងឆាយអស់ហើយមិនត្រឹមតែប៉ុណ្ណោះទេបំណុលរួម3,500,000 ដុល្លារបានឲ្យឌួងឆាយជាអ្នករកសងតែម្នាក់ឯងទៀតផងដោយចោះចេញតែខ្លួនទៅទេសង្ឃឹមសន្សំសុខផ្ទុយទៅវិញដេតម៉ាលីណាបានដាក់ពាក្យប្តឹងប្រដេជ្ជគុណឌួងឆាយកាលនៅជាកោះទៀតផងដែលផ្ទុយស្រឡះពីកិច្ចព្រមព្រៀងលែងលះប្រកាសមួយថាគូភាគីឯកភាពលែងលះគ្នាដោយសន្តិវិធីពាក់ព័ន្ធនឹងរឿងរ៉ាវមុនរហូតមកដល់ថ្ងៃចុះកិច្ចព្រមព្រៀងនេះគូភាគីឯកភាពគ្នាថាបញ្ចប់ដោយគូភាគីពុំអាចលើកយកមកធ្វើជាការប្តឹងផ្តល់បរិហារគ្នាបន្តតទៅថ្ងៃក្រោយទៀតបានឡើយបន្ថែមពីនេះអ្នកនាងដេតម៉ាលីណាដែលលេចឮថាពូកែផឹកស្រានិងឆេវឆាវផងនោះបានអនុវត្តផ្ទុយពីប្រកាស4អំពីកូនត្រង់ថាកិច្ចសន្យាបានផ្តល់សិទ្ធិឲ្យលោកឌួងឆាយអាចយកកូនកូនទៅលេងបានប៉ុន្តែជាក់ស្ដែងនាងតែងផ្តល់ផលពិបាកក្នុងការយកកូនកូនមកលេងស្របតាមសំណូមពររបស់មហាជនយើងខ្ញុំរងចាំការបកស្រាយគ្រប់រូបភាពរបស់អ្នកនាងដេតម៉ាលីណាជុំវិញរឿងរ៉ាវសហការជាមួយឪពុកក្មេករៀបចំគម្រោងធ្វើបាបលោកឌួងឆាយ